ខ្ញុំអានេះពុះជាមបងប្អូនខ្ញុំញោមតគួនជាមួយនឹងពុះជាមយើងដល់នេះគឺគ្រឿងផ្សំរបស់យើងមានតែប្រទេសមានតែក្រូចខ្មានំដូងទៀតបាទហើយមានតែដៃទៀតតែអាចដាក់ឲ្យឃើញបងប្អូនដល់យើងសាក់មើលខ្ញុំបងប្អូននឹងអត់ហូបតាទៅស្រង់បងប្អូនកោះតែស្អាតហើយកោះតែស្អាតហើយ Nếu có phút cố là dân đám tất cả Nó phải phút chiếm bạch đám tất cả Có hiểu rồi chẳng hề ខ្ញុំបាច់ស្វាដល់ខ្ញុំដំវាឲ្យវាបែកត្រាំទឹកអំបិលដើម្បីឲ្យវាចេញជាតិជួរបាទឆ្ងាញ់ណាស់បាក់អំបិលខ្ញុំដាក់អំបិលឲ្យច្រើនឲ្យវាចេញជាតិជួរ ចាប់ដើមហាន់ដល់បងប្អូនអើយជីមចូលកុំចូលតាមថាពុះគោបងប្អូនពុះជីមដាច់ដៃ បងប្អូនជាគ្រប់មកតាំងជាខ្លះបងប្អូនហើយយើងមកទីសិតមកចាក់ខ្មាយើងចាក់ប៉ុណ្ណឹងសិនបានសាវសុបបងប្អូនត្រៃប៊ីចេងអសរឡើងយើងជួបវល់វាឲ្យវាសុបបងប្អូនណែងងមែនទេបងប្អូនអើយញោមតគួនយើងបងប្អូនណែ
Hồi dọc bằng phút rồi, hồi tỉ đâu, hồi lạch đây. Thật lo mày không? Ừ. Anh mình, bà phụ trong phụ dân tình nhận xong trong việc liền, xong bà con. Bye bye.